ជាតិដល់ប្រជានឹងថ្ងៃដល់ប្រាំកែវិនិច្ឆ័យត្រសាយថាកំនុសសោដោយចាំមនីមេរិសមេដរងរងជាកាវិសេអញ្ញសក្តិប្រាំណាតំពងអើយសូមរាយ័នសំផនិចានតែជាណាក្នុងបរតនត្រៃនៅផានិច្ឆ័យជាផសម្រាប់ជោជាផណាជោជាផសម្រាប់ជោជាផសម្រាប់សមនមោទនី